អ្នកជំនាញជីវទីគ្រប់កັບថ្ងៃសៅចុងសប្តាហ៍កន្លងទៅមនុស្ស5នាក់ត្រូវបានចាប់ខ្លួនពីបទបាញ់ប្រហារដល់សាហាវក្នុងផ្សារទំនើបធំបំផុតមួយនៅសហរដ្ឋអាមេរិកនេះគឺយោងតាមការចាប់ផ្សាយដោយទីភ្នាក់ងារព័ត៌មានសិនហួរនៅថ្ងៃអាទិត្យទី25ខែធ្នូឆ្នាំ2022 មនុស្ស5នាក់ត្រូវបានចាប់ខ្លួនការពីថ្ងៃសៅរ៍ពាក់ព័ន្ធនឹងការបាញ់ប្រហារដល់សហគមន៍នៅខាងក្នុងភាសាទំនើបអាមេរិកក្នុងទីក្រុងប៊្លូមីនតុនរដ្ឋមីនីសូតាសហរដ្ឋអាមេរិកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនៅថ្ងៃអាទិត្យទី25ខែធ្នូឆ្នាំ2022 ប៉ូលីប្លូមីនតានលោកប៊ូហ្គាហតហ្គេសបានប្រាប់អ្នកយកព័ត៌មានថាបរិសុទ្ធអាយុ18ឆ្នាំ២អ្នកនិងក្មេងប្រុសអាយុ17ឆ្នាំ៣អ្នកត្រូវបានចាប់ខ្លួនបញ្ជូនទៅមន្ទីរកុំឃាំងបន្ទាប់ពីប៉ូលីសបានអនុវត្តវិធានការស្វែងរកលោកហតហ្គេសបាននិយាយថាខ្ញុំមានទំនុកចិត្តដល់យុទ្ធធរថាយើងបានចាប់អ្នកទៅទទួលខុសត្រូវក្នុងការបាញ់សម្លាប់ជនរងគ្រោះបញ្ចូលក្នុងមន្ទីរកុំឃាំងក៏បញ្ជាក់ថាបរិសុទ្ធអាយុ19ឆ្នាំម្នាក់ត្រូវបានបាញ់សម្លាប់កាលពីល្ងាចថ្ងៃសុក្រនៅខាងក្នុងហាង North Street ផ្សារទំនើបមួយនៅ Mall of America ដែលជាកន្លែងលក់តំនិញនិងកម្សាន្តដ៏ធំបំផុតនៅសហរដ្ឋអាមេរិកបុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរី Mekongland ផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ